ទូកវត្តពោធិខ្សាច់មានការវិនិយោគគឺថាមិនបោះទូកថ្មីគ្រាន់តែមានការជួសជុលកែតម្រូវខ្លះក៏ប៉ុន្តែជោគជ័យរបស់បងប្អូនពេលដែលឈានចូលដល់ក្នុងរង្វង់ទូក8តបត្រឹមដែលជាចំណាប់ខ្លាំងរបស់ទីក្រុងក្នុងឆ្នាំ2025នេះជាការជោគជ័យមួយដ៏ធំរបស់បងប្អូនទំងវត្តពោធិខ្សាច់។ តើក្នុងលើកនេះពោធិខ្សាច់និងជ្រោយទឹមចាស់មួយណាដែលឈានចូលប្រកួតបន្តក្នុងរង្វង់ពាក់កណ្ដាលព្រែកប្រត់? ជ្រោយទឹមចាស់ដែលជាទុកងស្ថិតនៅក្នុងខេត្តស្រុកចាំងចាស់ប្រហែលឆ្នាំមុនក្នុងលើកនេះជួបជាមួយទុកងវត្តពោធិខ្សាច់។ ទូកទាំងពីរកំពុងឆ្ពោះមកខ្សែប្រត់ប្រហែលជា400ម៉ែត្រទៀតដល់ខ្សែប្រត់ហើយ។ នេះជាក្រុមទុកងវត្តជ្រោយទឹមចាស់ បាទជ្រោយទឹមចាស់ឯកសណ្ឋានពណ៌ក្រហមស។ បើតាមយើងមើលគឺថាទុកងវត្តជ្រោយទឹមចាស់ដូចជាមានព្រៀបលើក្រុមទុកងវត្តពោធិខ្សាច់ហើយក៏ប៉ុន្តែលទ្ធផលយ៉ាងណាយើងមិនទាន់បង្ហាញទេ។ អបអរសាទរជ្រោយទឹមចាស់ពោធិខ្សាច់។ Và bây giờ hai đội đã bước vào khán đài rồi. Bô Thi Sách số 44 bơi bên phải màn hình quý vị đang xem. Còn số 8 trong màu trắng đỏ đó là Trà Tiêm Cứu. Trà Tiêm Cứu, Trà Tiêm Cứu đang hướng đến chiếc vé thứ tư có mặt ở vòng bán kết. Một khoảng cách an toàn rồi. Và lúc này là lúc anh em còn tăng tốc nữa. Trà Tiêm Cứu vừa vượt qua đích đến. Như vậy chúng ta đã xác định được 4 đội có mặt ở vòng bán kết năm nay. Đó là Brợt Ân Đợt của Nhu Gia, đó là Trà Cung.